ម៉ាក់ពីណាខ្ពើមភ្ញៀវម៉ាក់ពីណាមិនចង់បានលុយធីបម៉ាក់ប៉ុន្តែភ្ញៀវខ្លះមិនធម្មតាទេម៉ាក់អោបយើងហើយថើបយើងបឺតមាត់យើងច្បាច់លូកច្បាច់យើងធ្វើឲ្យយើងធុញហ្មងម៉ាក់ពេលខ្លះលុយខ្ញុំអត់ចង់បានទេម៉ាក់ខ្ញុំចង់បានកិត្តិយសខ្ញុំដែរ។ ហាកូនរងកូនឯងណាភ្ញៀវពេញចិត្តណាស់ហើយកូនឯងហេតុអីភ្ញៀវឲ្យចាញ់5មិនចាញ់ជាមួយភ្ញៀវមើលនិយាយមើលរៀបរាប់មើលមកអស់ហើយណាគ្រប់ខេត្តចាណែណែណែចាខ្ញុំប្រាប់ណាចាឯងមកឲ្យបានមុនម៉ោង8មកបើមិនដូច្នោះទេណាអ្នកអាខ្លាញ់គោនេះវាអស់ណាមិនចាអាម៉េចហើយបរោះការ៉ាអូខេហ៎ស៊ីបងទាទៀតណានេះហើយលទ្ធផលភ្ញៀវឲ្យចេញក្រៅអត់ទៅហ៎ស៊ីបងទាហ្នឹងទៀតទៅសំមក ជាកូនអ្នកក្រ ហាកូនកូនហឹមមករយៈនេះណាភ្ញៀវល្អូរតាំច្រើនណាឃើញទេមករយៈហ្នឹងបាត់ភ្ញៀវអស់ឃើញទេហ៎ឃើញយើងបរោះការ៉ាអូខេគ្រាន់តែភ្ញៀវអោតថើបទិញបានហ៎ហ៎ឃើញយើងរកលុយដើម្បីជីវភាពហ៎ហឹមមកកូនហួរហ៎ម៉ាក់សួរបន្តិចហើយថៃកូនឯងពេលណាដែលភ្ញៀវនេះចេចេគាត់មករកកូនឯងនេះហេតុអីមិនឲ្យចេចេនឹងបាក់ថើបបន្តិចឲ្យកូនឯងកញែងខ្លួនដូចខ្ពើមគេចឹងកូនហ៎ឃើញកូនឯងមកទីនេះដើម្បីរកលុយហ៎កូន? អូយម៉ាក់ពីណាខ្ពើមភ្ញៀវម៉ាក់ពីណាមិនចង់បានលុយធីបម៉ាក់ប៉ុន្តែភ្ញៀវខ្លះមិនធម្មតាទេម៉ាក់អោបយើងហើយថើបយើងបឺតមាត់យើងច្បាច់លូកច្បាច់យើងធ្វើឲ្យយើងធុញហ្មងម៉ាក់ពេលខ្លះលុយខ្ញុំអត់ចង់បានទេម៉ាក់ខ្ញុំចង់បានកិត្តិយសខ្ញុំដែរ។ អូយតើការគេតយុគេយើងនេះជាបរោះការ៉ាអូខេហ៎មកដំបងណាអត់ចង់បានទេប្រាក់ខែចង់បានតែលុយធីបណា10000 15000ក៏ជាលុយដែរណាកូនហ៎កូនរងកូនឯងណាភ្ញៀវពេញចិត្តណាស់ហើយកូនឯងហេតុអីភ្ញៀវឲ្យចាញ់5មិនចាញ់ជាមួយភ្ញៀវមើលនិយាយមើលរៀបរាប់មើល។ ម៉ាក់អ្នកណាក៏ចង់បានលុយធីបដែរម៉ាក់ចុះបើទៅមួយជែជែទៅជែជែយកកូនទៅណាទៅណីទៅវាមិនងាប់ទេម៉ាក់កូនមកត្រឹមអង្គុយកំដរអង្គុយចាក់ស្រាអង្គុយអោបអាហ្នឹងកូនធ្វើបានតែបើឲ្យកូនទៅក្រៅទៅអីកូនធ្វើអត់កើតទេម៉ាក់មួយណាកូនវាមានប្រពន្ធកូនអីទៅធ្វើអញ្ចឹងធ្វើអត់កើតទេម៉ាក់។ ម្នាក់ម្នាក់សុទ្ធតែរឿងទេបងទៅឥឡូវចាប់ពីថ្ងៃហ្នឹងទទួលភ្ញៀវឲ្យបានល្អលឺអត់? បាទបាទម៉ាក់។ តែចាំមកភ្ញៀវបាត់ទ្វារផងអាមួយនេះរឿងច្រើនហ្មងពួកនេះហឺឈឺក្បាលហ្មងពួកនេះហ្មងគ្រាន់តែភ្ញៀវណាអោបថើបអីបន្តិចបានគេយើងដាក់ចិត្តដាក់កាយឯតាថាជាបរោះការ៉ាអូខេអត់ចេះរកលុយរកអីមែនអេពួកនេះ ធុញម៉ាក់នោះលូច្រើនដល់កហ្មងអ្នកណាក៏ចង់បានលុយធីបអីជាអត់ណាហ៎? មើលអាគេមិនចង់បានធីបណាមិនចង់ពេលខ្លះអាភ្ញៀវមកមិនស្រួលដូចគាត់គិតណា ហ្នឹងហើយ។ មកច្បាច់យើងលូកលាន់យើងឯណាចង់បាន15000 20000ហ្នឹងហ៎? ហើយចុះនេះបើចេះចេះយកទៅក្រៅទៅដល់ពេលយកទៅធ្វើអីព្រាផ្ដាស់ទៅមិនទៅបើចូលវ៉ាលីហ្នឹងមិនងាប់ទេប្រពន្ធកូនបានណាគេចិញ្ចឹមទៅមិនទៅហ៎? ម៉ាក់ក៏បានគេថាហ្នឹងគាត់មិនមែនខ្លួនយើងគាត់មិនដឹងយើងវេទនាប៉ុណ្ណាបរោះក្រៅខេហ្នឹងហ៎? មកកុំគិតច្រើនណា។ មកចាំទូភ្ញៀវ។ កុំទូភ្ញៀវ។ អូយចែអើយចាមិនបាច់ភ័យទេឆែនិយាយពីថាមកអស់ហើយណាគ្រប់ខេត្តចាណែណែណែចែខ្ញុំប្រាប់ណាចាឯងមកឲ្យបានមុនម៉ោង8មកបើមិនដូច្នោះទេណាអ្នកអាខ្លាញ់គោនេះវាអស់ណាមិនចែចាចាចាមកមកបងអូនធៀមចាំណាចែណាចាអរគុណច្រើនណាចែសំណប់ចិត្តណាមកដល់បងអូនចាំចែណាចាចាចាអូយក VIP អូយសប្បាយចិត្តណាចែចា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 ជំរាបលាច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 ា ចែ ចា យកបាយឲ្យប្តី។ អញ្ចឹងហ៎អើប្តីម្នាងឯងនៅនោះតាអូន។ អូហើយ ហើយយកស្អីយកបាយហ៎? ហ្នឹងហើយចែបាយមកហូបហ្នឹងហើយយកប្តីហូបហ្នឹងហើយចែខ្លាចគាត់កម្លាំងហ៎។ អូហូអូយប្រពន្ធល្អនេះហើយស្អីគេថងនេះ? អូថង់ហ្នឹងទឹកអប់ចែខ្ញុំទិញឲ្យប្តីបាញ់ហ្នឹងណាកុំឲ្យអង្គុយចិត្តភ្ញៀវទៅភ្ញៀវស្អុយក្លិនខ្លួនអញ្ចឹងណាចែនេះទឹកអប់ ប្រពន្ធនេះក៏ល្អហើយទឹកអប់ស្អីគេមីកូន? ទឹកអប់ម៉ាក់ឡាប្រឡងចែហ្នឹងហើយក៏អូបដែរចែហើយមាន3ក្លិននេះខ្ញុំទិញឲ្យប្តីហ្នឹងណា អញ្ចឹងហ៎ ឲ្យប្តីវាអង្គុយចិត្តភ្ញៀវទៅស្អុយក្លិនស្រាប់ភ្ញៀវហ៎។ អូអញ្ចឹងហ៎ ចា។ អឺនិយាយអញ្ចឹងអឺចែអីបាញ់បានទេមីកូន? អូបាញ់បានទាំងប្រុសទាំងស្រីហ្នឹងចែហើយបើចែចង់ទិញចែទៅទិញទៅឡើងលក់គ្រឿងក្អូបនៅផ្សារយើងហ្នឹងលក់គ្រប់តូបហ្នឹងចែខ្វះស្អីមកណចា។ អូចំណុះនេះចែចូលចិត្តណាស់នេះបាញ់អត់ងាយអស់ទេណាមីកូន 10ធំចែនេះចែបើថាស្រឡាញ់យកអាក្រហមនេះមួយទៅចែ។ អូយឲ្យចែហ៎? ចែ។ អូយអរគុណណាមីកូនអឺប្តីមីអូនឯងនៅនោះទៅទៅ។ ចាខ្ញុំទៅណាចា ចាអរគុណអឺអើយបានទឹកអប់ឡាប្រឡងម្ដងដែរ ពេលមករយៈហ្នឹងដូចស្ងាត់ស្ងាត់ភ្ញៀវដល់ផង ណាលុយធីបលុយធីបខាត់ឲ្យឡើងខ្ញុំឡើងប្រហែលថ្ងៃណាមិនចឹងណាមិនធ្វើការប្រក្រៅខែយូរយូរទៅលែងមានលុយលែងមានអីឲ្យប្រពន្ធកូនណាស់ហេហើយធ្វើក្រៅខែដើម្បីផ្លាស់ប្ដូរជីវភាពហី តែមិនបាន20000ហ្នឹងអូនណា អីគេធ្វើការមួយថ្ងៃបាន20000ហ៎ មកបន្ទប់ផងចែ មករយៈនេះវាស្ងាត់ភ្ញៀវតំចពាក់មកចូលមិនអោយតែ20000ហ្នឹងអូនណាចុះ20000ទៅទៅ អូយបានតែ20000ហ្នឹងចាយមិនខ្វាន់លោកហើយបាយទឹកម្ហូបថ្លៃថ្លៃផងអត់មានលុយលាក់ឡើយហ៎លុយលាក់លុយធីបមែន មានលុយទេណាអត់មានលុយលាក់ទេអូន ឆែកឆេមើលលុយលាក់មែនហ៎មើលមើលមើលលុយលុយលុយឃើញអត់ហ៎ អូយបង មិនលាក់ចឹងមិនលាក់លុយអញ្ចឹង បងថាទុក10000ទុកទិញតឹងពៅទិញថ្នាំកាពះហ្នឹងញ៉ាំហ្នឹងខ្លួនឯងក៏ខ្វះយកទៀតអូនណា អេទុកទិញតង់ពៅទុកទិញថ្នាំកាពះស្អីណែអត់មានទេហ៎បានទេប៉ុណ្ណាឲ្យបុនមកអស់អស់មកប្រពន្ធយកលុយទៅចាត់ចែងគ្រួសារនេះទិញបាយទិញហូបថយបាយហូបនេះហើយនេះបាយ បានអីបាន អើមានស្អីមានតកងទៀតហ្នឹង បងទៀតទៀត បើមិនដែរឲ្យលុយប្រពន្ធផងតើហូបទៅដើម្បីមានកម្លាំងទៅទៅរកលុយទេឲ្យប្រពន្ធណាហើយនេះទឹកអប់ទុកបាញ់ខ្លួនឲ្យក្អោបក្អោបឲ្យខ្ញុំទៅវិញហើយហើយមើលឲ្យលុយប្រពន្ធអស់អស់មានលុយលាក់ណាតើលុយលាក់លុយប្រយ័ត្ន មកយកតែលុយធីបទៅវិញទេ ឆ្ងល់ស្រីស្រីអត់មានយល់ថាយើងនឹងជាបុរស KTV នឹងពិបាកប៉ុណ្ណាណាបងបានហូបបង បងទា ពងទាទៀតហ៎ បងទា ថ្ងៃ មែ ណា ន ក៏ពងទាថ្ងៃណាក៏ពងទាបងអើយបងឯងប្រឹងរកលុយតំតំខ្លះអូអីខ្លះមកបងធ្វើការការ៉ាអូខេផងផឹកប៊ីយ៉ាផងដល់ពេលចុងក្រោយមកញ៉ាំពងទាហ្នឹងងាប់ ចែកគ្នាព្រោះ អាម៉េចហើយបរោះការ៉ាអូខេហ៎ស៊ីបងទាទៀតណានេះហើយលទ្ធផលភ្ញៀវឲ្យចេញក្រៅអត់ទៅហ៎ស៊ីបងទាហ្នឹងទៀតទៅសំមក មកជាកូនអ្នកក្រខំប្រឹងត្រដរកស៊ីដើម្បីគ្រួសារទោះដឹងនៅអត់ខំមួទាំងចិត្តខ្លា